មានថាព្រះអង្គជួបបញ្ហាឡានតាមផ្លូវអឺជួបខ្លះខ្លះក៏ប៉ុន្តែឲ្យញាតិញោមកាក់ដំណើរនោះវាច្រើនជាងអូមានន័យថាស្រ័យស្រួលអូកណាចិត្តមិនដែរនិយាយខុសពាក្យសច្ចៈទេក៏ប៉ុន្តែញាតិញោមគេកាក់ទៅវាខុសពាក្យសច្ចៈណាដូចយើងអាទឹកកំពុងហូរក៏ប៉ុន្តែបើយើងកាច់ទៅយូរទឹកនោះអត់ហូរទេបងកណាសាធុស្ទេឥឡូវញាតិញោមមើលជឺទេជឺមានកដៅអត់អើបើអត់ចាំទទួលបន់ទៅពេញលេងហាមហៅហាមកោកហាមលោឡាអូមើលបេះដូងអាត្មាជួយសង្គ្រោះញាតិញោមប៉ោយប៉ែតទេតែអាត្មាចង់បានក្រុងប៉ោយប៉ែតជាជនគំរូសម្រាប់ខេត្តដតីដតីកុំអុយរញ៉ៃរញ៉ៃអាត្មាយកមកអុយដល់ចំមោះហើយញាតិញោមជីឡានតរោលោក3ជើងមិនឃើញហ្មងតែមួយជើងអស់ប្រហែលបាទអាត្មាយកមកដល់ហើយចេញមកមិនថាពួកគាត់ម្រៃមកហើយបងកណាកណាអើចាគុនចាចាព្រឹកមិញមានបញ្ហាបានជាព្រះអង្គយឺតយ៉ាវដំណើរអញ្ចឹងបងអឺព្រះអង្គគេមិនហើយច្រើនកាក់ដំណើរច្រើនពេកអូកាក់ដំណើរទៅអញ្ចឹងមិនមានបញ្ហាអីទេលើព័ត៌មានថាព្រះអង្គជួបបញ្ហាឡានតាមផ្លូវអឺជួបខ្លះខ្លះក៏ប៉ុន្តែឲ្យញាតិញោមកាក់ដំណើរនោះវាច្រើនជាងអូមានន័យថាស្រ័យស្រួលអូកណាចាំចំពោះទឹកចិត្តរបស់ញាតិញោមលោកមិនអាចចោលបានអញ្ចឹងណាញោមអញ្ចឹងលោកអនុគ្រោះដល់ញាតិញោមច្រើនអញ្ចឹងដំណឹងទៅទៅនឹងព្រះអង្គជួបបញ្ហាឡានអីហ្នឹងមែនជាការប៉ិនបងបញ្ហាឡានផងហើយញាតិញោមកាក់តាមផ្លូវផងកាក់តាមផ្លូវផងມັນយឺតប៉ុន្តែអត់មានលោកឲ្យលោកមិនដែរមិនដែរនិយាយខុសពាក្យសច្ចៈទេក៏ប៉ុន្តែញាតិញោមគេកាក់ទៅវាខុសពាក្យសច្ចៈណាដូចយើងអាទឹកកំពុងហូរក៏ប៉ុន្តែបើយើងកាច់ទៅយូរទឹកនោះអត់ហូរទេបងកណាសាធុសុខអញ្ចឹងឥឡូវញាតិញោមមើលជឺទេជឺមានកដៅអត់អើបើអត់ចាំទទួលបន់ទៅពេញលេងហាមហៅហាមកោកហាមលោឡាអូមើលបេះដូងអាត្មាជួយសង្គ្រោះញាតិញោមប៉ោយប៉ែតទេគឺជួយដោយសច្ចរិតដោយសច្ចរិតទាំងត្រង់សង្គ្រោះញាតិញោមប៉ោយប៉ែតចង់បានញាតិញោមប៉ោយប៉ែតសុខសบายទាំងអស់គ្នាលះបង់កម្លាំងកាយចិត្តដើម្បីឲ្យបានមកក្រុងប៉ោយប៉ែតយើងសុខសบายទាំងអស់គ្នាហ្នឹងហើយគឺភាពអស្ចារ្យណាស់អញ្ចឹងញាតិញោមទទួលបន់ឲ្យបានពេញលេងទទួលបានកសលពេញលេងទទួលបានភាពជោគជ័យតែពេញលេងហាមហៅហាមកោហាមនិយាយពេះប៉ុណ្ណឹងបានហើយមិនបាច់ខូចទេព្រះអង្គស្គាល់ព្រះអង្គដឹងព្រះអង្គជ្រាបអញ្ចឹងព្រះអង្គកំពុងតែឈានប្រែថាប្រធើឈានអញ្ចឹងលោកបីមកប្រាវគឺជោគជ័យទាំងអស់ផងលោកហើយហើយញាតិញោមម្ចាស់ផ្ទះទាំងអស់គ្នាតតូលឯបានពេញចោះបងតូលបានពេញចោះបេះដូងថ្មាជាអាចារ្យតកៅវត្តប៉ាលីឡៃគឺជួយសង្គ្រោះញាតិញោមដោយបានដោយសេចក្តីចិត្តបងបេះដូងទលាយអត់ចង្អៀតបងវត្តថ្មាតូចមែនក៏ប៉ុន្តែបេះដូងថ្មាគឺទលាយ108មកខេត្តបន្ទាយមានជ័យបងហើយជាថ្មាចង់បានក្រុង108ជាជនគំរូសម្រាប់ខេត្តដតីកុំអុយរញ៉ៃបងអញ្ចឹងញាតិញោមតតូលឯបានពេញលេងទទួលបានបបោហោហៀហាមហៅហាមកោបាច់កោបាច់ហៅទេបងទទួលសំពះហើយលូតជង្គង់ឲ្យបានពេញលេងបងហ្នឹងហើយសាភាពស្ងៀមស្ងាត់កន្លែងថ្លៃថ្នូរកូនអ្នកមានគូជាមនុស្សទីក្រុងប៉ោយប៉ែតជាជនគំរូរបស់ប្រទេសញាតិញោមទាំងអស់នៅក្នុងក្រុងប៉ោយក្រុងប៉ោយប៉ែតជាជនគំរូទូទាំងប្រទេសបងអីបន់យកឲ្យពេញកំយកកន្លះយកពេញយកពេញលោកតាអូហើយហាកំហាកំហៅកំកោកកំរត់តាមកំរត់តាមណាបាច់រត់តាមទេមកណានលោកមកមកឡើយបងបាច់រត់តាមទេបងអាម៉ាយកមកអោយដល់ចំមោះហើយញាតិញោមជីឡានតរោលោក3ជើងមិនឃើញហ្មងតែមួយជើងអស់ប្រហែលតែបាត់អាម៉ាយកមកដល់ហើយញោមទទួលឲ្យពេញញោមទទួលឲ្យពេញកំយកកន្លះហ្នឹងហើយយកឲ្យពេញលេងមកបងគឺអាម៉ាជួយញាតិញោមទាំងអស់អូហ្នឹងហើយពេលលោកមកដល់ដោះមួកញោមដោះមួកស្ងាត់ស្ងៀមដោះមួកកុំហាវកុំកោកហ្នឹងហើយអង្គុយស្ងៀមអញ្ចឹងដំណឹងព្រះអង្គស្ងៀមមានបញ្ហារថយន្តតាមផ្លូវគឺជាការពិតហ្នឹងហើយតែមិនមែនជាគ្រោះថ្នាក់ខំដុំអីទេបានជាព្រះអង្គអាចនិមន្តមកបានហើយលោកមកដល់ហើយឲ្យនិមន្តព្រះអង្គឲ្យប្រោះព្រំពីនឹងទៅបងទៅកុំចាំទេកុំចាំទេមកអីដែរសំខាន់អានឹកផងអង្គនិយាយថាដល់ហុកសុខគុណធម្មក៏នឹងបានដែរសុខគុណខ្ញុំទៅនឹងដែរសុខគុណធម្មក៏នឹងបានដែរសុខគុណដើម្បីបបណាព្រះអង្គប្រោះព្រំពីនឹងឲ្យ
អ្នកត្រេបស៊ីលីយ៉ាអរិយយើងជិះមាត់លោកពេលម្ដងឡើងទៅជប់ហ្នឹងបងគ្រូចាវិញទៅខ្ញុំគួយទៅលោកនេះទៅសេះបងសំដែងធនបងសំដែងអូខេនៃធនដែរនេះបងសំដែងខាងក្នុងឬខាងក្រៅខាងក្នុងខាងក្នុងបានទេឥឡូវបិទភ្លើងស្តុកហើយនេះដាក់កន្លែងស្តុកនេះស្តុកបាត់ហើយបាត់ហើយចឹងដំណឹងកម្មវិធីទៅតុងនឹងសំដែងធននៅខាងប៉ាណេតព្រះរៀងយឺតដែរចឹងបងដោយសារតែញោមកាក់តាមផ្លូវច្រើនតិចបងអញ្ចឹងដំណឹងដែលបញ្ហាគ្រោះថ្នាក់ហ្នឹងព្រះអង្គអត់មានរបួសស្នាមអីទេគុណដំណឹងដែរហ្នឹងហើយដូចជាបងប្អូនបានជ្រាបហើយថាព្រះអង្គនិមន្តទៅខាងណាតែងតែមានបងប្អូនយើងនៅកាក់ចាំតាមផ្លូវហោហែឧទាហរណ៍មកពីកំពង់ឆ្នាំងមកខាងក្រុងប៉ោយប៉ែតនេះក៏មានបងប្អូនយើងនៅតាមនៅមង្គលបរិយឬក៏នៅខាងបាត់ដំបងថ្មកូលអីគាត់នៅចាំច្រើនអញ្ចឹងទៅព្រះអង្គអាចនឹងឃើញញាតិញោមចាំច្រើនក៏ចោះបក់ចោះអីឲ្យដើម្បីឲ្យពួកគាត់អស់ចិត្តណាអីហ្នឹងហើយព្រះអង្គចិត្តអត់ដាច់ណាចឹងហើយធ្វើឲ្យដំណើរឬកម្មវិធីធម្មទេសនាហ្នឹងគឺរៀងយឺតពេលច្រើនម៉ោងដែរដែលរៀបចំថាទេសនានៅម៉ោង9ឥឡូវម៉ោង 2:40 នាទីហើយឥឡូវលឺថាព្រះអង្គចិត្តមកដល់ហើយអរមានបរមីពិតពិតអត់មែនទៅបញ្ជាមេឃបានទេអាការងារនេះគឺអត់មែនបញ្ជាមេឃបានហើយនិយាយជាមួយមេឃបានហ្នឹងក៏មានកងតៈឬក៏ស្អីបាត់មេឃបានទេគឺដេញផល្លាអនុសង្ឃដេញជាព្រះអង្គគឺវាមានភាពអនុភាពធំធេងណាស់បងអញ្ចឹងព្រះអង្គបើបេះដូងទលាយសង្គ្រោះញាតិញោមទូទាំងប្រទេសកម្ពុជាសូមញាតិញោមទាំងអស់បងខេត្តណាក៏ដោយស្រុកណាក៏ដោយអពុំណាក៏ដោយបើក្រុងណាក៏ដោយគឺទទួលព្រះអង្គដោយភាពស្ងៀមស្ងាត់ដោយភាពរំទុំដោយភាពថ្លៃថ្នូរបងនេះឲ្យអាត្មាលះចង់អាលះបងកម្លាំងកាយចិត្តដើម្បីសង្គ្រោះញាតិញោមនៅក្នុងក្រុងប៉ោយប៉ែតជាជនគំរូជនគំរូបងឲ្យមានសម្ដាប់ធ្នាប់ឲ្យមានតម្លៃហើយឲ្យទទួលផលបុណ្យពីលោកឲ្យបានពេញលេងបងណាអរគុណបងឃើញថាការនិមន្តរបស់ព្រះអង្គមកទីនេះគឺចំណេញច្រើនមិនឲ្យពុទ្ធបរិស័ទទៅដល់ប្រពន្ធស្នាងទេមនេះអស់យើងគិតមើលថាតរោលោកហើយយើងជិះឡានខ្លួនឯងទៅវិញទៅមកឡាន500ជិតទៅវិញទៅមក200ដុល្លារចុះបើសិនទៅ5ជើងអស់ប្រហែលបានជោគគឺមានថ្មព្រះបេះដូងកម្លាំងកាយចិត្តពេលវេលាដើម្បីសង្គ្រោះញាតិញោមក្នុងក្រុងប៉ោយប៉ែតអីមិនតាមក្រុងប៉ោយប៉ែតទៅគឺមកពីខេត្តសៀមរាបក៏មកប៉ៃលែនក៏មកពេញក៏មកម៉ាឡៃក៏មកហើយថ្ងៃមុនតដល់មានជ័យនេះអត់មានជ័យមកទៀតហ្នឹងហើយអញ្ចឹងអាត្មាញាតិញោមអញ្ជើញមកអាត្មាក៏មានមោទនភាពសប្បាយចិត្តដែរបងលះបង់កម្លាំងកាយចិត្តពេលវេលាតាំងរិទ្ធចាំសម្ដាប់ធ្នប់អីគ្រប់បែបគ្រប់យ៉ាងដើម្បីឲ្យញាតិញោមទាំងអស់គ្នាទីបានទទួលបានភាពពេញលេញសុខសានរុងរឿងអូមិនមែនជាលេងសើចទេអានេះមិនមែនជារឿងលេងកំ pl ែងទេកម្រិតសំដែងទេអូគឺជាភាពបើបេះដូងទលាយទាំងអស់ហើយញាតិញោមក្នុងក្រុងប៉ោយប៉ែតហើយមានសម្ដាប់ធ្នាប់ហើយជាជនគំរូដល់ថ្លៃថ្នូរបងហ្នឹងហើយមនុស្សយើងគេប្រងាប់ខឹងមកគេបញ្ចោសបាយអញ្ចឹងទេថាធម្មិចខេតណាក៏ដោយប្រទេសភូមិណាក៏ដោយឯសំរេសាតម្លៃថ្លៃធ្នូឲ្យបានខ្ពស់បន្តិចអូលោកអោយហើយលោកជូនហើយអូលោកបកលអោយហើយគ្រប់បែបយ៉ាងលោកធ្វើដំណើរមកប្រហែល100គីឡូតើលោកហត់ប៉ុណ្ណាហើយយើងទទួលនោះទទួលដោយតិចតិចមិនមែនទទួលដោយកដៅកហាយទេអញ្ចឹងទទួលបានពេញលេងតិចតិចមហ្នឹងហើយអរគុណចាអង្គកាលពីព្រឹកមិញមានមនុស្សច្រើនមានបញ្ហាដូចជាបាត់របស់របរអីច្រើនដែរអត់អង្គបាត់កូនបាត់ចៅខ្លះបាត់កូនបាត់ចៅខ្លះចិត្តទ្រពសម្បត្តិអីមានទេបងទ្រូអឺស្មាមិនបានដឹងឡើយតើនៅក្នុងបែបកាលបនកឋិននៅវត្តសុនណាវត្តព្រះអង្គបាត់ទូរស័ព្ទចូល50 60គ្រឿងអនឹងឯងបានថាយើងយរសាខ្លួនយើងឲ្យមានតម្លៃទៅរបស់យើង
จึงอดพลิกโคลนได้ดังการนายยืนไล่ตาห่อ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 เลิกบ่บาบ่บาต้องจนเทิดออกข้างเป็นลูกกระเป๋าลูกกระโบกใบยืนนอสงัดงิมเต็บกระโบกใบยืนจบต้องอดเมียนปัญหาบัดบองไอเต๋อบ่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 จังเตะตรงนึงการยืนการนิมนต์มากระบอกป้องเพื่อเอาการเทิดปลายปลุกตะกี้ตุ่มตะเจาะเพลียมเพลียมเพื่อเอาบองป้องไปจีบปูรถมีจุ่มเนื้อเลยป้องไทยจีบารมีป้องช่วยดอลผูกกอดเอามีเพียบจีบจุ่มปนหมดเอาไปแปดยังให้เงียบๆต้องไปแปดต้องอ้อสมบริษัทระเบียบเรียบร้อยสำไรไทยขนมมีเกียรติยศกบงกบโป้ทีมวยกตยอัญญาโทแดนใดตีปีขลวนยังตัวทอดตัวเคยมุกงอมุ่งจะริดอย่างเงี้ยไงรำคาญบ้องคอยสนับสนุนขลวนยังให้ขลวนยังตะตัวตามเตียดได้ยังตะตัวเพียบสงับสงัดสงีมซาทลายธนูโตนั่นไงปานกสอลพอบอนคือปานเป็นหลิงธรรมะบอนมาโยมอ้อยเฮ้ยเงียบโยมไปแปดตะโต้เลยบานเป่งบ่นั่งอนุโมทนาหรือสาธนาพิณตงอคเนียบานเป่งเนี่ยจงใจใจบ่การปีนักแทดอดอมเมนเจย์บ่อมสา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 ท่าปีจุนเนี่ยแทดอดอมเมนเจย์นั่งเมียนสันดับสนับล้ออาจจะยืนยันใจนั่งเคยบองมวยเด็กก็ดาวตามป้องกาเฟ่ป้องนั้นก็โพสตามเฟซบุ๊กมองก็บอกไอจีป้องสาสาในกลางกรอยขนองนั่นเป็นลางลานตื้นนะยังกอดบานเปียนั้นก็กอดอยู่มาพบยังไงนั่งครับเจ้ากำรูมาเจ้ากำรูสำหรับนับกำรูดูจังประเทศกัมพูชีตรงแต่แทงปอยแปดเยอะประเทศมันจะเยอะมือเท้าก็มีนระเบียบระบาดแท้ของครูนะเมียนคลาคลาได้ก็เวียนเตือนเป็นเล่งเตือนบันเกลียดสบายน้อยเกศนายติดเกียร์น้อยสเปซเปิลน้อยเลยดังมาคำมาเรียบบังกำลังกายจัดโมจุยเรียบสำหรับนวดปรับเงียบโยมคลาอัดยลคลาอัดยลเต้เนี่ยอัดยลอัดได้บันทั้งทัววิญญาณไม่บอลวิญญาณไม่ไอชะอะไรเยอะวิญญาณไม่ข้อจานวิญญาณไม่แต่ได้สอนเวลาไม่เตียวได้จะไม่เมื่อคนไอ้ก็เมียนนาเราเมียนโรงอ่ะเราเมียนโรงเต้เกิดติดเจ็บติดจมบ่เราติดเจ็บเสร็จมองมาบ่ตุ้งไปวางโอนแต่ตุ้งสแตนนี้เราที่เราไปแต่จังไปแต่ไปมุ่งนั้นคืออากาศที่กระดาษวัดให้เต้นจะไปแต่ลมนี่ก็ยังกันไรนั่งฟังในมวลมาเต้รถใส่ประสาทนั่งฟังมาจ่อละBang, bang, bang, bang.
Right.